លោកតេស្រតមន្ត្រីកូនគីមអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាចំនួនទឹកភ្លៀងនិងទឹកទន្លេមេគង្គនៅក្នុងខេត្តក្រចេះបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់ដំណាំស្រូវ Dragon Nitro ប្រើមានរួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដោយការទទួលខុសត្រូវលោកថាទឹកចំនួននីពេលនេះមិនមែនជារឿងចម្លែកសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តជាប់មាត់ទន្លេមួយនេះទេលោកតេស្រតមន្ត្រីកុនគីមលើកឡើងបែបនេះធ្វើឡើងនារសៀលថ្ងៃទី26ខែកញ្ញាឆ្នាំ2024ក្នុងឱកាសដែលលោកចុះត្រួតពិនិត្យស្ថានភាពទឹកចំនួនទន្លេមេគង្គនិងសួរសុខទុក្ខប្រជាពលរដ្ឋស្ថិតនៅក្នុងឃុំបោះលាវស្រុកចិត្តបុរីខេត្តក្រចេះបើតាមលោកត្រីសុភ័ក្រប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តក្រចេះបានឲ្យដឹងកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2024នេះថាផលប៉ះពាល់ដំណាំស្រូវនៅទូទាំងខេត្តមានចំនួនសរុប 7,934 ហិកតានិងមានលទ្ធភាពស្ដារឡើងវិញចំនួន3,773 ហិកតានេះបើតាមការវិដំឡៃបឋមគូបញ្ជាក់ថានៅឆ្នាំ2021កម្ពស់ទឹកទន្លេមេគង្គនៅខេត្តក្រចេះបានឡើងដល់18ម៉ែត្រឆ្នាំ2022ទឹកឡើងដល់19ម៉ែត្រឆ្នាំ2023ទឹកឡើងដល់20ម៉ែត្រនិងនៅឆ្នាំ2024នេះទឹកឡើងជាង1ម៉ែត្របើតាមលោកតេស្រតមន្ត្រីកូនគីមកម្ពស់ទឹកត្រឹមជាង1ម៉ែត្រនេះគឺល្អលេខ1ដោយសារទឹកទន្លេពេញបរិបូរអាចហូរចូលគ្រប់បឹងបួរព្រៃត្រពាំងនាំទាំងដីល្បាប់អំណោយផលដល់ការធ្វើស្រែចម្ការរបស់ប្រជាពលរដ្ឋនៅរដូវទឹកសម្រកបើតាមលោកតេស្រតមន្ត្រីកូនគីមបច្ចុប្បន្នមិនមានការព្រួយបារម្ភចំពោះសុខភាពរបស់ប្រជាពលរដ្ឋនោះទេពួកគាត់មានការយល់ដឹងនិងបានត្រៀមលក្ខណៈទុកជាមុនពិសេសអាជ្ញាធរនៅមូលដ្ឋានភូមិឃុំស្រុកខេត្តបានពង្រីមន្ត្រីឃោសនាឲ្យអបរំពន្យល់ហើយផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋពីការបង្ការខ្លួនពីគ្រោះទឹកជំនន់លោកក៏បានកោតសរសើរចំពោះអាជ្ញាធរមូលដ្ឋានឃុំស្រុកខេត្តនិងមន្ទីរកសិកម្មខេត្តដែលខិតខំប្រមូលផ្ដុំព័ត៌មានដើម្បីត្រៀមលក្ខណៈសម្បត្តិផ្ដល់ជូនឲ្យក្រសួងជំនាញដើម្បីក្រសួងជំនាញពិនិត្យពិចារណាលើផលប៉ះពាល់នានា